บ้านลูกรอไปงัดจูไปเจริญเปลี่ยนไปลองมาลีเมอร์มาลีกินเลยกันเลยนะบ้านลูกรอเขาเป็นอย่างตัวดำเนินตื่นข้างมุมต่อที่ลูกรอเขาเป็นบ้านจะมาดอกปรีเป็นเจ็ดสินับจะลงกุญแจจะลงรออ๋อลงปรีลงรอเป็นอย่างจะลงรอปรีลงจิตขาดอย่างเป็นจะลงรอปรีลงรอเป็นอย่างลงรอลงรออ๋อจงใจขโมยกันนะขโมยลูกเราตัวใหญ่จ่อลูกรักษาเราเลี้ยงแต่บอเราเลี้ยงบอกไปแต่บออ้าวส่งมาลีเตตาอ๋อน้องส่งมาลีเตตาส่งมาตะโคส่งมาลีโอนเจ้าอย่างไม่โอนบอกเราเดิมปรีเรื่องต่างในเองเขายังคุยออกสอบเนี่ยนะเกิดสักเรื่องสักไรก็เอาไปโทรกลางแล้วแล้วจะมาลีเจ้าหลงต้องอย่าลงกับใครนะเต้ปองขมิ้นตัวไอ้เต้ปองกรองแต่จ้องยกขโมยอัศวรรณสามเนี่ยตื่นกอบอ่อยง่ายเฮ้ยเฮสมาลีโจโตวิเมียนมหาเศรษฐีเตตาแมนให้วิเมียนกระบอกกระดมปีเสไทยกระปุกเต็มจมคอจามตัวสมาคมนั่นเดียวสมาลีมันทำไทยจริงลูกนะปรีบ้านลูกรอยกไม่อัศวรรณสามอ่ะตื่นกอบอ่อยง่ายปรีบ้านตุ๊กตาเปรียบเจ้าลูกรอเอาจอยังเป็นยังไงเพื่อนหลงต้นใครจะมาต้องสนับสนุนรับไปอยากวันขนาดได้แต่ที่มันรอยเอาหนักหนามวยบอกตามพอเราเพลงในบทบาทได้ยังสับกันสลับเลยตีนี้ที่ไม่ต้องสนับสนุนให้สุมาลีโอนแน่สวรรณสามอ่ะเกสลับเฮ้ยต้องคอยเกสลับตื่นจ้องโอนเลิกตระนอนตอนหลังการนาดีเอาแม่มองที่มือปองนึกกับรอโอนตรงไรส่งแพ็คมันโคนมันคานเดโอ้แม่น่าสมาเยอะไม่บอกสมาลีสวรรณสามเนี่ยมันไม่เกี่ยวกับโลกไหลโลกเด้ส่งไปในกรงเมียอะไรเนาะเกมันประเดี๋ยวได้ไปไหนเกสลับอย่างสร้างโดยแน่จับต้องหนึ่งมุกเบี้ยเฮ้ยมันได้ได้ยาปีประกอบให้ลงกรอเรียกประเด็นฮะเรียกประเด็นฮะเรียกประเด็นฮะเรียกไปปีจะมาปีใส่ด้วยไปมาใส่ยังหลงต้องใครจะมาบังสนับสนุนรับไปอยากวันใครก็ต้องแต่เพียงใครโทรบังกันน้ำเพื่อใจเล็กเจ้ามันแม่เราจะหลุดโลกเราเงี้ยเกี่ยวกับมันต่างจากบางโลกบางคนจะเกี่ยวฉันได้ทางแต่ให้เราหลุดโลกบางฉันที่สลับจับตาดูร้อนมาแรงสมัย
ពីពេលនេះតទៅយើងនឹងឲ្យនេះលាអាខ្មោចអសរសាមពីថ្ងៃនេះតទៅហើយហើយលោកប្រុសអាព្រីហើយលោកប្រុសចាក់សូម៉ាលីចោលឲ្យយើងលៀងហើយលោកប្រុសប្រៃទៅបែរណាមកជួយព្រះអូបែរណាមកជួយនាងអូនបាទយើងប្រងប្រលេងបាទយើងសើជីបងព្រះមកmột tay đi cái lấy nhau bọc giặc sọc cháu miền lúc đi hỏi mười người nào mình nhà tư lục tài con cô chứng mẹ một con đi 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 hỏi cứ con đây là nó bọc cháu miền lúc quan là sao còn sao con Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn
អត់ទេយើងមិនអត់ទេ ชวนแต่สามลูก មែនហើយអស់លោកអរគ្នាជីវិតស្វណ្ណសាមគឺទេវតាជាអ្នកបង្កើតទាំងអស់តែដូចនេះហើយទាំងហើយលោកតាមានតែអស់លោកទេវតាទេទើបអាចជួយសង្គ្រោះជីវិតគេបានមែនទេអស់លោកទាំងហើយលោកតាយើងទៅទេវតាទេមហេតុដូច្នេះហើយយើងទាំងអស់គ្នាលើកដៃបួងសួងដើម្បីឲ្យប្រគុណជាម្ចាស់ចុះមកជួយជីវិតស្វណ្ណសាមផង นั่นใครลูกตาลูกกินเลยค่ะเอ๋ยส่งเทวดาช่วยก้นยมพอง យើងមិនអាចរំដឹងបានដែរឬទៅជាខ្លួនអត់ជាខ្លួនហើយឬទៅខ្លួនអត់ជាខ្លួនហើយសូមឲ្យមហារាជ ជីវិតនោះទេគេត្រង់តែសំឡងស្មារតីមួយរយៈពេលតែប៉ុណ្ណោះថ្ងៃនេះយើងបានទទួលបរិបញ្ជាពីព្រះឥន្ទ្រីគិរីចង់មកស្រោចស្រង់អាយុជីវិតស្វណ្ណសាមហើយនេះឆ្នាំទឹកចូលទៀតទីតាំងទាំងអង្គយកទៅសង្គ្រោះឲ្យគេទាំងពីរនោះបានជាសក្តិឡើងវិញចុះព្រះព្រះនេះ Này nhóm gì bia này nhóm bây giờ này nhóm mở khơi với nhau gì bia chị bắt lao với nhau hả con được sao con lâu không gì bia con còn lao với nhau con gì được sao nhau con được sao con còn lao với nhau sao mà tay mình con rụng nè mà tay con là sao con là làm một quỷ hay Somali Somali on Bà sắp bài chắc nặng Lọc ta lọc đi Cháu biết
ក្រុមនេះចូលវារូបទងនឹងសាក្រុមនេះរករៀននេះជួយមិនហើយយើងរកឡើងវិញហើយយើងសប្បាយចិត្តខ្លាំងណាស់ចូលវារូបបណ្ដៃអង្គពុករបស់អ្នកក៏ដូចជាបណ្ដៃអង្គពុករបស់យើងចឹងដែរចាក់ត្រឹមទៅពេលតទៅយើងមិនដូចជាបងប្អូនតែម្ដងទៅប្រសើរណាស់ក្រុមនេះបើចឹងចាក់ត្រឹមពីថ្ងៃនេះតទៅយើងមិនដូចជាបងប្អូនទៅចឹងទៅហើយទៅប្រសើរណាស់ណាស់ប្រសើរណាស់កូនណាស់បាត់ទូព្រះបង្គំជាខ្ញុំសូមថ្លែងអំណរអរប្រគុណព្រះរាជាភិបាលដែលបានជួយស្រែកត្រង់ឲ្យយកជីវិតទូព្រះបង្គំឲ្យរួចផុតពីសេចក្តីស្លាប់ប្រគុណដល់ថ្លៃគូនេះទូព្រះបង្គំគ្មានថ្ងៃបំភ្លេចបានឡើយក្រាបទូលប្រសាហើយសុវណ្ណសាគុណលោកផងប្រនិបាតចំពោះម្ដាយឪពុករបស់អ្នកពួកអង្គពពុះទេវតាតាំងមួយមុនលោកអាទិតែងគោរពនិងកោតសរសើរនោះហើយគឺជាកណ្ដោផងទីព្រះសម្មាសម្ពុទ្ធទាំងឡាយបានប្រព្រឹត្តទុកមកហើយមើលនាងសមាលីព្រះពូខ្ញុំម្ចាស់សុវណ្ណសាគឺជាអង្គពោធិសត្វជាតិនេះព្រះអង្គខំកសាងសន្សំបារមីដើម្បីត្រាស់ដឹងទៅជាព្រះសម្មាសម្ពុទ្ធទៅអនាគតយើងសង្ឃឹមថាមានតែនាងទេដែលត្រូវជាគូជីវិតជួយទំនុកបំរុងពូជារត់ឧបសគ្គដើម្បីសុវណ្ណសាសម្រេចបានគោលដៅណានាងខ្ញុំម្ចាស់នឹងចង់ចាំបាត់តាមប្រនាងហើយក្រាបទូលប្រសើរហើយមើលលោកតាបោះនេះតាបោះស្រីក្រាបទូលព្រះគុណជាម្ចាស់តើអ្នកទាំងពីរគិតយ៉ាងណាដែរស្រែកតាមព្រៃគុណនាងជាម្ចាស់ទៅក្រាបទូលបើជាប្រសើរហើយមើលអ្នកទាំងអស់គ្នាព្រមទាំងរត់ទាំងឡើយចូលអ្នកទាំងអស់គ្នាជួយអបអរសាទរដល់គូស្វាមីភរិយានេះផងណាជួបគ្នាទីគូស្វាមីភរិយាប្រកបដោយយុវវណ្ណៈខាប់และបីមានលៀបឡើយកូនណាសន្និបាតចប់តែត្រឹមនេះក្រុមសិល្បៈរស្មីប្រទេសយើងខ្ញុំសូមថ្លែងអំណរអគុណយ៉ាងជ្រាលជ្រៅចំពោះលោកយាយលោកតាមេនីពុកម៉ែបងប្អូនដែលបានអញ្ជើញទស្សនាតាំងពីដើមរហូតដល់ចប់សូមប្រសិទ្ធិពរបវរទួស្ដីជួយទៅដល់លោកយាយលោកតាមេនីពុកម៉ែបងប្អូនពេលណាក៏ដោយសូមប្រតាំងតែសេចក្តីសុខសេចក្តីចម្រើនហើយតម្កល់នូវពុទ្ធពរ4ប្រការគឺអាយុវណ្ណៈសុខៈពលៈទុំបីភ្លេចឡើយក្រុមសិល្បៈរស្មីប្រទេសយើងខ្ញុំសូមថ្វាយបង្គំលានិងសូមជម្រាបលាទាំងក្តីអាឡាយរាត្រីសួស្តី